នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីអង្គការកម្ពុជា5រូបដែលមានលុយច្រើនជាងគេប្រចាំឆ្នាំ2018ដែលបានចុះផ្សាយដោយទស្សនាវដ្តី Forbes ទស្សនាវដ្តីដែលល្បីល្បាញលើពិភពលោកឈ្មោះថា Forbes ដែលជំនាញខាងផ្សព្វផ្សាយនិងស៊ើបអង្កេតទ្រព្យសម្បត្តិមហាសេដ្ឋីលើពិភពលោកបានចុះផ្សាយអង្គការកម្ពុជា5រូបដែលមានទ្រព្យសម្បត្តិនិងចំនួនច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាក្នុងចំណោមអង្គការដែលមានឥទ្ធិពលទាំង10រូបផ្សេងទៀតតើអង្គការណាខ្លះដែលមានជាងគេបើតាមទស្សនាវដ្តី Forbes បានឲ្យដឹងថាអង្គការគិតមេងឈរលើរៀងទី1ក្នុងចំណោមអង្គការទាំង10រូបនៅក្នុងប្រទេសកម្ពុជាដែលមានទ្រព្យសម្បត្តិប្រហែល 1.6 ពាន់លានដុល្លារសហរដ្ឋអាមេរិកលោកអង្គការគិតមេងជាអ្នកជំនួញកម្ពុជាដ៏ល្បីល្បាញបំផុតនិងជាប្រធានក្រុមហ៊ុន The Royal Group ដោយនៅក្នុងនោះមានភាគហ៊ុន 45% នៃធនាគារ ANZ Royal Bank កាន់កាប់បណ្ដាញទូរស័ព្ទចល័ត Mobitel និងកាន់កាប់ភាគហ៊ុន 45% នៃក្រុមហ៊ុនដឹកជញ្ជូន Tour Royal Railway អង្គការរូបនេះក៏មានក្រុមហ៊ុនជាច្រើនទៀតផងដែរដូចជាក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយ CBS ក្រុមហ៊ុនធានារ៉ាប់រង Infinity និងក្រុមហ៊ុនជាច្រើនទៀតលោកអង្គការលីយ៉ុងផាត់កាន់តំណែងទី2ដែលមានលុយ 1000 លានដុល្លារក្នុងចំណោមអង្គការទាំង10រូបនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2018លោកអង្គការលីយ៉ុងផាត់ជាកូនកាត់ខ្មែរថៃបានកាន់កាប់ចំនួនជាច្រើនប្រភេទនៅក្នុងប្រទេសកម្ពុជារួមមានការនាំចេញនាំចូលបារីវិនិយោគអគ្គិសនីកាស៊ីណូរមណីយដ្ឋាននិងជាស្ដេចជំនួញប្រចាំខេត្តកោះកុងជាប់ព្រំដែនថៃអង្គការដ៏ល្បីល្បាញរូបនេះបានមានទំនាក់ទំនងល្អជាមួយនឹងរដ្ឋាភិបាលកម្ពុជានិងថៃមិនត្រឹមតែប៉ុណ្ណោះមានទំនាក់ទំនងយ៉ាងជិតស្និទ្ធបំផុតជាមួយនឹងលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាវិញអគ្គមេបញ្ជាការជើងទឹកនិងលោកយុទ្ធភូថងអតីតអភិបាលខេត្តកោះកុងលោកអង្គការម៉ុងរទ្ធីគឺជាអ្នកជំនួយដ៏ល្បីល្បាញនិងមានឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាកាន់តំណែងទី3ដែលមានលុយចំនួនប្រហែល900លានដុល្លារអង្គការរូបនេះបានបង្កើតក្រុមហ៊ុនម៉ុងរទ្ធី Group Co Ltd ដែលបាននាំចេញកៅស៊ូទៅកាន់ប្រទេសសិង្ហបុរីម៉ាឡេស៊ីចិននិងប្រទេសមួយចំនួនទៀតនៅក្នុងតំបន់អាស៊ានបន្ថែមពីនេះលោកអង្គការម៉ុងរទ្ធីបានវិនិយោគទៅលើវិស័យកសិកម្មជាច្រើនប្រភេទផងដែរលោកអង្គការស៊ីវកុងទ្រីមានលុយចំនួន880លានដុល្លារដែលបានកាន់តំណែងទី4ជាអង្គការដែលមានលុយច្រើនបំផុតនៅក្នុងប្រទេសកម្ពុជាលោកអង្គការកុងទ្រីវជាប្រធានក្រុមហ៊ុន KT Pacific Group ដែលជាក្រុមហ៊ុនដ៏ធំនៅក្នុងការចែកចាយសេវាគ្រឿងសង្ហារិមនៅទូទាំងប្រទេសបន្ថែមពីនេះលោកអង្គការក៏បានកាន់កាប់នៅមុខជំនួញជាច្រើនប្រភេទផងដែររួមមានក្រុមហ៊ុនចែកចាយអគ្គិសនី KTE Mitsubishi និងកាន់កាប់ក្រុមហ៊ុនមជ្ឈមណ្ឌល Mondial ដែលជាកន្លែងរៀបចំពិធីមង្គលការដ៏ធំនៅក្នុងប្រទេសកម្ពុជាលោកអង្គការកុកអានដែលមានលុយចំនួន750លានដុល្លារបានឈរនៅលេខរៀងទី5ដែលមានលុយច្រើននៅក្នុងប្រទេសកម្ពុជាប្រចាំឆ្នាំ2018នេះបើយោងតាមទស្សនាវដ្តី Forbes បានចុះផ្សាយដំបូងឡើយលោកកុកអានជាអ្នកជំនួញលើវិស័យជលផលនិងឧស្សាហកម្មបារីក្រោយមកទៀតលោកអង្គការបានពង្រីកទៅលើមុខជំនួយផ្សេងទៀតរួមមានកាស៊ីណូ Ground Resort នៅក្នុងក្រុងប៉ោយប៉ែតនិងកសាងទំនប់វារីអគ្គិសនីលោកអង្គការក៏ជាអ្នកគ្រប់គ្រងក្រុមហ៊ុន Amco Brother Company Co Ltd ជាក្រុមហ៊ុនចែកចាយថ្នាំជក់នៅក្នុងប្រទេសកម្ពុជានិងជាក្រុមហ៊ុនបុតសម្ព័ន្ធរបស់ក្រុមហ៊ុន Singapore United Tobacco Ltd និងក្រុមហ៊ុន British American Tobacco ប្រចាំនៅក្នុងប្រទេសកម្ពុជាផងដែរលោកអង្គការទាំង5រូបនេះតើមួយណាដែលលោកអ្នកពេញចិត្តបំផុត